នៅថ្ងៃទី26ខែមិថុនាឆ្នាំ2025បន្ទាប់ពីសម្ដេចតេជោហ៊ុនសែនប្រធានសភានៃព្រះរាជាណាចក្រកម្ពុជាបានចុះទៅសំណេះសំណាលនិងសួរសុខទុក្ខជាមួយនឹងកងទ័ពជួរមុខនៅតាមតំបន់ព្រំដែនរួមទាំងប្រជាជនដែលជម្លៀសនៅទីទួលសុវត្ថិភាពហើយលោកក៏បានឡើងថ្លែងអំពីទំនាក់ទំនងរវាងលោកជាមួយនឹងលោកថាក់ស៊ីនស៊ីណាវ៉ាត់អតីតនាយករដ្ឋមន្ត្រីប្រទេសថៃហើយក៏ត្រូវជាឪពុករបស់នាយករដ្ឋមន្ត្រីប្រទេសថៃនាពេលបច្ចុប្បន្នគឺលោកស្រីផែថងថានស៊ីណាយ៉ាងចំផងដែរថាសម្ដេចមិនដែលក្បត់នរណាម្នាក់មុននោះទេបើមកជាមិត្តលោកនឹងចាត់ទុកជាមិត្តប៉ុន្តែបើមកជាសត្រូវលោកនឹងចាត់ទុកថាជាសត្រូវដូចគ្នាមនុស្សរបស់ខ្ញុំសុខចិត្តឲ្យគេក្បត់ខ្ញុំមុនខ្ញុំមិនក្បត់អ្នកណាមុនទេសូម្បីតែគ្នារបស់អ្នកឯងក្បត់ទៅហើយតើជាមួយខ្ញុំអ្នកឯងហ៊ានក្បត់ទេច្បាស់ជាហ៊ានក្បត់ខ្ញុំអត់មានជំពាក់គុណអ្នកណាទេពាក់គុណថៃប៉ុន្តែពួកក្រុមណែឯងជំពាក់គុណខ្ញុំតែអ្វីដែលខ្ញុំចង់បានគឺតំណែងតំណងស្មើភាពគ្មានការឈ្លានពានគ្នាគ្មានការជឿជែកគ្នាតែប៉ុណ្ណឹងទេព្រោះនៅពេលនេះយើងមិនដឹងថាត្រូវចរចាជាមួយអ្នកណាអំណាចពិតប្រាកដគឺជាអ្នកណានៅរុស្ស៊ីថ្ងៃប្រហ័សត្រូវនឹងថ្ងៃទី26ខែមិថុនាឆ្នាំ2025សម្ដេចតេជោហ៊ុនសែននាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5និងជាប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីបានអញ្ជើញទៅសួរសុខទុក្ខប្រជាពលរដ្ឋនិងពិនិត្យស្ថានភាពរស់នៅបណ្ដោះអាសន្នរបស់បងប្អូនប្រជាពលរដ្ឋដែលបានជម្លៀសដោយស្ម័គ្រចិត្តមកកាន់មណ្ឌលសុវត្ថិភាពវត្តពោធិ៍5000ក្នុងខេត្តព្រះវិហារលោកក៏បានឡើងថ្លែងសន្ទរកថាទម្លាយរឿងលោកថាក់ស៊ីនស៊ីណាវ៉ាត់អតីតនាយករដ្ឋមន្ត្រីប្រទេសថៃដែលត្រូវជាឪពុករបស់នាយករដ្ឋមន្ត្រីប្រទេសថៃនាពេលបច្ចុប្បន្ននេះផងដែរថានៅថ្ងៃស្អែកនេះលោកនឹងទម្លាយពីរឿងលោកថាក់ស៊ីនស៊ីណាវ៉ាត់ដែលបានលួចក្បត់បកពួកនៅក្នុងប្រទេសរបស់ខ្លួនព្រមទាំងមើលងាយនិងប្រមាថមហាក្សត្ររបស់ខ្លួនដូចគ្នាសូមស្ដាប់ប្រសាសន៍ពេញរបស់សម្ដេចដូចតទៅពោះមកកាន់ព្រំដែនកម្ពុជាថៃអ្នកត្រូវយល់មិនមែនកម្ពុជាល្ងងដែលមិនដឹងរឿងរបស់អ្នកឯងទេថ្ងៃស្អែកខ្ញុំនឹងបកស្រាយជូនអ្នកឯងសូម្បីតែអ្នកឯងដូរឧបនាយករដ្ឋមន្ត្រីអនុជិញដែលជាឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីមហាផ្ទៃក៏អ្នកឯងផ្ដាំមកខ្ញុំដែរអ្នកឯងសូម្បីតែគ្នារបស់អ្នកឯងក្បត់ទៅហើយតើជាមួយខ្ញុំអ្នកឯងហ៊ានក្បត់ទេច្បាស់ជាហ៊ានក្បត់ថ្ងៃទី15ណែទៅចាំបានផ្ដាំតាមមនុស្សម្នាក់ថាដូរអនុជិញចេញពីរដ្ឋមន្ត្រីមហាផ្ទៃដើម្បីយកក្រសួងមកឲ្យធ្វើថៃកាន់ខ្ញុំសូមជម្រាបណែឯងខ្ញុំបានប្រាប់ទៅណែឯងវិញថាដូរគេប្រយ័ត្នគេដូរខ្លួនឯងហើយណែឯងរងចាំមើលទៅនៅលទ្ធផលហើយប្រសិនបើណែឯងបើហ៊ើនខ្ញុំនឹងលាតត្រដាងទាំងអស់នៅអ្វីដែលណែឯងនិយាយជាមួយខ្ញុំរាប់ទាំងការប្រមាថព្រះមហាក្សត្ររបស់ណែឯងខ្ញុំអាចនិយាយអញ្ចឹងហើយកូនរបស់ណែឯងបដៅកូនរបស់ណែឯងបដៅកូនរបស់ណែឯងក៏មានកូនធ្វើនាយករដ្ឋមន្ត្រីហើយខ្ញុំក៏មានកូនធ្វើនាយករដ្ឋមន្ត្រីប៉ុន្តែណែឯងកុំកន់ផន់ច្រឡំអសោះជាមួយនឹងហ៊ុនសែនកុំផន់ច្រឡំខ្ញុំទទួលខ្ញុំអត់មានជំពាក់គុណថៃសូម្បីអ្វីមួយជាតិនឹងជាតិរឿងមួយប៉ុន្តែរឿងបុគ្គលគឺអត់ទេខ្ញុំអត់មានជំពាក់គុណអ្នកណាទេពាក់គុណថៃទេប៉ុន្តែពួកក្រុមណែឯងជំពាក់គុណខ្ញុំមិនទាសគុណទេតែអ្វីដែលខ្ញុំចង់បានគឺតំណែងតំណងស្មើភាពគ្មានការឈ្លានពានគ្នាគ្មានការជឿជែកគ្នាតែប៉ុណ្ណឹងទេតែណែឯងយល់ទេហើយបើណែឯងចង់បានបន្ថែមណែឯងឆ្លើយតបយុគនឹងដើម្បីខ្ញុំប្រមូលព័ត៌មានហើយខ្ញុំវាយមកចានចេញនៅថ្ងៃស្អែកខ្ញុំអាចពជាពេលធ្វើដំណើរទៅទីក្រុងភ្នំពេញដើម្បីខ្ញុំនិយាយខ្ញុំអាចយកពេល4ទៅ5ម៉ោងដើម្បីនឹងនិយាយរឿងនេះហើយផ្សាយបន្តផ្ទាល់តែម្ដងហើយថ្ងៃនេះខ្ញុំគ្រាន់តែបញ្ចេញបន្តិចដើម្បីរងចាំមើលណែឯងប្រតិកម្មយ៉ាងម៉េចយប់នេះខ្ញុំសូមជម្រាបថាណែឯងបានមកស្នាក់នៅផ្ទះខ្ញុំរស់នៅផ្ទះខ្ញុំហើយណែឯងបានពឹកពាក់អ្វីខ្លះណែឯងនិយាយជាមួយខ្ញុំអ្វីខ្លះ
សូមបីតែជនជាតិរបស់អ្នកឯងក៏អ្នកឯងក្បត់អញ្ចឹងអ្នកឯងមិនខ្លាចក្បត់ជាមួយខ្ញុំទេខ្ញុំយល់ដល់រឿងនេះព្រោះរឿងវាបានកើតឡើងអញ្ចឹងអ្នកឯងគួរតែបដៅកូនរបស់អ្នកឯងទៅហើយកូនស្រីរបស់អ្នកឯងគួរតែត្រូវបានគេហៅថាត្រូវបានកុំប្រមាថអ្នកដទៃប៉ុន្តែអ្វីដែលវាបានកើតទៅហើយយើងសង្ឃឹមរងចាំថានៅប្រទេសថៃនឹងមាននាយករដ្ឋមន្ត្រីថ្មីហើយចេញមកដើម្បីនឹងដោះស្រាយជាមួយកម្ពុជាព្រោះនៅពេលនេះយើងមិនដឹងថាត្រូវចរចាជាមួយអ្នកណាអំណាចពិតប្រាកដគឺជាអ្នកណាតើជាតបឬជាបកនយោបាយឬក៏អ្នកនៅក្រោយបកនយោបាយឬក៏ជានាយករដ្ឋមន្ត្រីវាអត់ដឹងថាណាជាអ្នកមានអំណាចពិតប្រាកដវាលំបាកណាស់ហើយយើងក៏អាចយល់ដឹងបានថាគឺលុះត្រាតែមាននាយករដ្ឋមន្ត្រីថ្មីចូលកាន់តំណែងអ្នកនោះអាចនឹងមានសុខចិត្តដោះស្រាយជាមួយនឹងកម្ពុជាមិនមើលទៅថៃជាសត្រូវនោះទេយើងគ្រាន់តែចាត់ទុកថាពួកជ្រុលនិយមមួយក្រុមដោយរយទៅដោយកងទ័ពខ្លះនិងអ្នកនយោបាយខ្លះតែប៉ុណ្ណោះយើងមិនប៉ះពាល់មិនថាអាវក្រហមមិនថាអាវលឿងមិនថាអាវសម្រុះពណ៌នោះទេយើងធ្វើការគ្រប់ជាមួយតួអង្គទាំងអស់ដែលចូលមកគ្រប់គ្រងប្រទេសថៃយើងមិនរំពឹងថាគាំទ្របកនេះបកនោះយើងមិនដែលធ្វើកិច្ចការងារនោះទេត្រង់តែឯងពឹងពាក់ខ្ញុំយ៉ាងម៉េចសុំខ្ញុំពិគ្រោះយោបល់យ៉ាងម៉េចខ្ញុំមានធ្វើបើសិនជាអ្នកឯងចង់ឲ្យខ្ញុំបញ្ចេញនៅថ្ងៃស្អែកខ្ញុំក៏នឹងបញ្ចេញនៅថ្ងៃស្អែកអំពីអ្វីខ្លះដែលអ្នកឯងបានធ្វើជាមួយខ្ញុំហើយបានប្រាប់ខ្ញុំរាប់ទាំងការប្រមាថព្រះមហាក្សត្ររបស់អ្នកឯងប៉ុន្តែសូមបញ្ជាក់ណាជូនសារថាខ្ញុំចង់មានសន្តិភាពចង់មិនមានមិត្តភាពជាមួយអ្នកប៉ុន្តែបើអ្នកចាត់ទុកខ្ញុំជាសត្រូវខ្ញុំគ្មានជំរើសទេខ្ញុំត្រូវតែទទួលយកក្នុងឋានៈអ្នកឯងចាត់ទុកខ្ញុំជាមិត្តខ្ញុំក៏ចាត់ទុកអ្នកឯងជាមិត្តប៉ុន្តែបើអ្នកឯងចាត់ទុកខ្ញុំជាសត្រូវខ្ញុំអត់មានជំរើសក្រៅពីតទល់ជាមួយអ្នកឯងទេហើយមនុស្សរបស់ខ្ញុំសុខចិត្តឲ្យគេក្បត់ខ្ញុំមុនខ្ញុំមិនក្បត់អ្នកណាមុនទេហើយលើគេក្បត់ខ្ញុំហើយខ្ញុំត្រូវតែលើកឡើងនៅអ្វីដែលគេធ្លាប់ក្បត់ជាតិរបស់គេហើយមកនិយាយឲ្យខ្ញុំស្រាប់នេះគ្រាន់តែជាការព្រមានចំពោះអ្នកឲ្យចេះអប់រំកូនហើយកូនក៏ត្រូវយល់អំពីឪពុករបស់ខ្លួនដែរនិងអ្នកដទៃទៀតសារខ្លះនៅក្នុងដៃរបស់ខ្ញុំនៅឡើយទេគ្រាន់តែខ្ញុំមិនតាន់បញ្ចេញពីនោះហើយស្អែកខ្ញុំនឹងបកស្រាយមួយអំពីបញ្ហានោះរងចាំមើលថាតើមនោសញ្ចេតនារយៈពេលជាង30ឆ្នាំរវាងគ្រួសារទាំងពីរដែលត្រូវបានបំផ្លាញដោយការបែកធ្លាយនៅការសន្ទនាតាមទូរស័ព្ទរួចហើយមកទំនាក់ទំនងមួយនេះនឹងក្លាយទៅជាយ៉ាងណាសូមអរគុណចំពោះការតាមដានទស្សនាវីដេអូបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តសូមកុំភ្លេចជួយ like និង subscribe channel របស់ពួកយើងដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗបន្ថែម Subscribe for more